នាយករដ្ឋមន្ត្រីហ៊ុនម៉ាណែតនៅថ្ងៃអង្គារនេះបានណែនាំឲ្យគ្រប់ក្រសួងស្ថាប័នរដ្ឋទាំងអស់ត្រូវសហការជាមួយក្រសួងអន្តរការីចដើម្បីធានានៅអភិបាលកិច្ចល្អលោកហ៊ុនម៉ាណែតដែលឡើងកាន់អំណាចជានាយករដ្ឋមន្ត្រីបានចិត្ត6ខែមកហើយលើកឡើងថាក្រសួងអន្តរការីចគឺជាផ្នែកនិងជាត្រជៀករបស់រដ្ឋាភិបាលហេតុនេះគ្រប់ក្រសួងស្ថាប័នរដ្ឋទាំងអស់មិនត្រូវមានគំនិតអវិជ្ជមានមកលើក្រសួងមួយនេះឡើយនៅក្នុងរបាយការណ៍ឯដោម គุทបបានបច្ច័យហើយក៏ដូចជាការលើកឡើងនៅក្នុងអង្គវជុំគឺលឺសូឲ្យតពីអធិការកិច្ចគឺថាដឹងត្មោចាប់គេធ្វើមិនមករួចខ្លួនសិនខ្ញុំសូមបច្ច័យថាអភិក្រមយើងទាំង5ឆ្លោះកញ្ចក់ងូតទឹកដោះក្អែលព្យាបាលនឹងវេជ្ជការការងារអធិការកិច្ចនេះគឺជួយអភិក្រម4ខាត់ដែរការងារពាណិជ្ជផ្ដល់យោបល់ឲ្យយើងអាចជួយឆ្លោះកញ្ចក់ខ្លួនឯងបាន អ្នកជុំបងប្អូននិយាយបើយើងឆ្លោះកញ្ចក់គេលោយើងមើលខ្នងយើងមិនឃើញយើងមើលតែឃើញមុខឃើញតែចំហៀងដល់អានៅកប់នៅខាងក្រោយភកនៅខាងក្រោយយើងមើលមិនឃើញត្រូវការស្ថាប័នជាមិត្តស្ថាប័នដៃគូដើម្បីជួយកันកញ្ចក់ក្រោយខ្នងឲ្យប្រាប់ថានៅកន្លែងនេះយើងជុំសូមឲ្យអង្គភាពស្ថាប័នទាំងអស់កុំចាត់ទុកការងារអធិការកិច្ចគឺការងារចោះចាប់គឺវិក្រម4ដើម្បីឆ្លោះប្រចាំងនៅគុណសម្បត្តិគុណវិបត្តិ ជួយគ្នាការថ្លែងរបស់លោកហ៊ុនម៉ាណែតបែបនេះធ្វើឡើងក្នុងឱកាសដែលលោកអញ្ជើញជាអធិបតីក្នុងពិធីបិទសន្និបាតបុគ្គលិកការងារឆ្នាំ2023និងលើកទិសដឹកការងារឆ្នាំ2024របស់ក្រសួងអធិការកិច្ចកាលពីព្រឹកថ្ងៃទី13ខែកុម្ភៈឆ្នាំ2024 បតាមលោកហ៊ុនម៉ាណែតកិច្ចការអធិការកិច្ចគឺជាការងារស្មុកស្មាញចាំបាច់និងមានសារៈសំខាន់សម្រាប់គម្រឹងប្រសិទ្ធភាពការងាររដ្ឋនៅក្នុងពិធីនោះលោកហួតហាក់រដ្ឋមន្ត្រីក្រសួងអធិការកិច្ចបានថ្លែងនៅចំពោះមុខនាយករដ្ឋមន្ត្រីថាមិនទទួលតាមក្រសួងនិងអង្គភាពខ្លះបានលះបង់ការពិតចំពោះរដ្ឋបាលជាពិសេសស្វ័យរងអន្តរការគមនានាពីឋានៈដឹកនាំជាន់ខ្ពស់ដែលមានអំណាចនៅពេលរងការធ្វើអធិការកិច្ចម្ដងម្ដងលើពីនេះទៀតអង្គភាពរងអធិការកិច្ចមួយ ចំនួនតូចថែមទាំងបានធ្វើសកម្មភាពមួយចំនួនដើម្បីបញ្ជៀសនៅចំណុចខ្វះខាតរបស់ខ្លួនមុននឹងគណៈប្រតិភូអធិការកិច្ចចោះធ្វើអធិការកិច្ចដូចជា1ឆ្លាស់ប្រជុំផ្ទៃក្នុងជាមុនក្នុងគោលបំណងលក្ខបំផាំងការពិនិត្យ2ឆ្លាស់ផ្ដល់ឯកសារមិនគ្រប់គ្រាន់និងមិនផ្ដល់កិច្ចសហការល្អឬយកលេះនេះលេះនោះដើម្បីបញ្ជៀសពេលដូចជាបញ្ជៀសមុខសញ្ញាដែលត្រូវរងអធិការកិច្ចឲ្យទៅបំពេញបេសកកម្មនៅក្រៅអង្គភាពឆ្លាស់បានណែនាំឬនៅពេលខ្លះ អាចឈានទៅដល់ការបំផិតបំភៃមន្ត្រីរងអធិការកិច្ចតាមរយៈការហៅសាក់សួរក្នុងគោលបំណងមិនផ្ដាល់ការសហការល្អជាមួយមន្ត្រីអធិការកិច្ចខ្លះទៀតអាចមានករណីរកហេតុផលណាមួយដើម្បីផ្ទេរឬសម្រួលភារកិច្ចមុខសញ្ញាអធិការកិច្ចដែលបានរៀបការការពិតជូនគណៈប្រតិភូអធិការកិច្ចនិងខ្លះទៀតខិតខំរកមជ្ឈបាយស្នើសុំអន្តរាគមន៍ពីថ្នាក់ដឹកនាំជាដើម ប៉ុន្តែរដ្ឋមន្ត្រីរូបនោះមិនបានបញ្ជាក់ឈ្មោះក្រសួងឬស្ថាប័នណាឡើយដែលមានភៀបមិនប្រកាសដីដោយការថ្លែងរបស់លោកបើតាមលោកគហតហៈការងារអធិការកិច្ចរបស់ក្រសួងរយៈពេល1ឆ្នាំនេះបានជួយកែតម្រូវនិងផ្លាស់ប្តូរអេរិយាប័តមន្ត្រីសាធារណៈមួយចំនួនដែលពុំទាន់អនុវត្តទូនាទីនិងភារកិច្ចបានល្អនយោបាយប្រតបត្តិនៃសម្ព័ន្ធដើម្បីសុចរិតភាពនិងកិច្ចការភាពសង្គមហៅកាត់ថាស៊ីសាលោកហឹមយុនប្រាវីវអេថាកន្លងមក ថាពិបាលបានដាក់ចែងជាយន្តការជាច្រើនប៉ុន្តែបញ្ហាខ្វះម្លាភៀបអំពើពុករលួយនិងបាក់ពូក្នុងស្ថាប័នរដ្ឋនៅតែកើតមានជាហូរហែ យើងពីអង្គការសង្គមស៊ីវិលយើងធ្វើការរួមគ្នាជាមួយនឹងរដ្ឋអភិបាលយើងចង់ខឿនទាបផ្សាយឡើងនៃការអនុវត្តគ្រឿងអភិបាលកិច្ចល្អឬក៏តម្លាភាពហ្នឹងបាទក្រសួងអធិការកិច្ចត្រូវបានបង្កើតឡើងដើម្បីតាមដានការអនុវត្តការងារនិងច្បាប់នីយជាពិសេសការលុបបំបាត់ការកុបកេងធារវិការនិងទ្រពសម្បត្តិរដ្ឋរួមទាំងអំពើពុករលួយជាដើមក្រសួងនេះក៏មានទូនានីតិក្នុងការអញ្ជើញជនពាកព័ន្ធតាមរយៈប្រធានស្ថាប័នឬអាជ្ញាធរមានសមត្ថកិច្ចដើម្បីមកបំភ្លឺផ្តល់ព័ត៌មាន មានព័ត៌មានផ្ដាល់អិចសាឬចូលរួមសហការក្នុងសកម្មភាពអធិការកិច្ចឬអង្គការស្រាវជ្រាវនេះបតាមអនុក្រឹត្យស្ដីពីការរៀបចំនេកាប្រព្រឹត្តរបស់ក្រសួងអធិការកិច្ចក្រសួងអធិការកិច្ចត្រូវបានបដូរឈ្មោះពីក្រសួងដំណាក់តំណងជាមួយរដ្ឋាភិបាលប្រសិទ្ធភាពនិងអធិការកិច្ចក្រុមរដ្ឋាភិបាលថ្មីដែលដឹកនាំដោយលោកហ៊ុនម៉ាណែតលោកហ៊ុនម៉ាណែតកាលពីព្រឹកថ្ងៃអង្គារបានបញ្ជាក់ថាការបដូរឈ្មោះនេះគឺបញ្ជាក់អំពីឆន្ទៈរបស់រដ្ឋាភិបាលក្នុងការជំរុញភារកិច្ចរបស់ក្រសួងដើម្បីដើរទៅនយោប កម្មនៅក្នុងការពង្រឹងកិច្ចការអភិបាលកិច្ចនេះលោកហ៊ុនម៉ាណែតក៏បានណែនាំឲ្យគ.អ.ក្រសួងអតិកតរកិច្ចត្រូវរៀបចំប្រព័ន្ធទទួលពាក្យបណ្តឹងតាមប្រព័ន្ធអនឡាញដើម្បីបង្កភាពងាយស្រួលដល់ការដាក់ពាក្យបណ្តឹងតុនពេលនឹងឆាប់រហ័សសម្ដៅបង្កើនសេវានៃការដោះស្រាយវិវាទឲ្យកៀកនឹងប្រជាពលរដ្ឋរីការពីរយៈទីនេះខ្ញុំពេញខ្ញុំហានូយវីយ